Hello, bro. Hello, hello, guys. Welcome to my channel. Yo, what is channel? What is? Ah, nice. Long, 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 ពុកម៉ែបងប្អូនម្បាឥឡូវនេះពួកខ្ញុំបានធ្វើដំណើរមកដល់ប្រំដែនជាំប្រំដែនជាំណាបងប្អូនហើយខាងលងវែងណាបាទឥឡូវនេះយើងកំពុងតែចាំក្រុមសូបាធ្វើដំណើរឆ្លងកាត់ពីកម្ពុជាយើងចូលទៅក្នុងអីទៅលេងហ្វាក់កាហ្វេហ្វាក់កាហ្វេបាទឥឡូវទៅតោះនេះយើង โอเคบ่าวๆเนี่ยแหละយើងបានមកដល់ហើយក៏បានដូរលុយទៅហើយឥឡូវនេះយើងកំពុងតែចូលផ្សារថៃមិញបងបងថាមិញបងថាមិញហេបងចង់ទៅថាមិញអត់ដល់ចូលថៃទៅវិញជួយមកខាងមុខគេរៀបបើអើឡើងគេមកជួយយាយមកដល់ហើយឥឡូវគេឬអស់ ไฟพรมโบ